បាទជំរាបសួរបាទម្ចាស់ចការតរៀនទាំងអស់បាទអឺថ្ងៃនេះដែរចង់ចែករំលែកអឺពីតំណាំតរៀនតិចនៅវគ្គបាទទ្របពុតញងខ្ចីរហូតមកដល់ទ្របពុតញងធំបាននេះថាទ្របពុតញងធំទ្របពុតញងចាស់ហ្នឹងបាទតរៀននេះដែរគឺនៅស្ថិតនៅខាងបែងលងបាទស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមបាទអឺខ្ញុំឃើញនៅក្នុង Facebook មួយរយៈពេលនេះឃើញជួបបញ្ហាឈូសផ្កាបាទឈូសផ្កាវ័យនឹងច្រើនជាពិសេសគឺនេះដាច់ចឹងចឹងហ្មងនេះបាទដាច់ចឹងចឹងហ្មងហើយផ្កានេះបាសកញ្ញាកញ្ញាគឺខ្ញុំឲ្យគាត់ប្រើទឹកច្រើនប៉ុន្តែបញ្ហាគឺនៅតែមិនឈូសចឹងបាទក៏នៅតែមិនឈូសចឹងដោយសារទី1បាទគឺកត្តាសារធាតុចិញ្ចឹមដែលសមស្របជាមួយនឹងអាកាសធាតុហើយមួយទៀតហ្នឹងគឺដឹងថាវ័យប៉ុណ្ណឹងតំណាំតរៀនគឺយើងត្រូវការអីបាទបាទចង់បញ្ជាក់ថាវ័យប៉ុណ្ណឹងគឺតំណាំតរៀនយើងគឺត្រូវការទឹកបាទត្រូវការទឹកដោយសារយើងបានបញ្ចេញត្រួយនៅវ័យផ្កាកញ្ចំជើងកដលហ្នឹងអញ្ចឹងការបឺតយកសារធាតុចិញ្ចឹមហើយនឹងទឹកហ្នឹងគឺដូចនៅវ័យលូតលាស់អញ្ចឹងបាទវគ្គលូតលាស់អញ្ចឹងអញ្ចឹងបើសិនជាយើងផ្ដាច់ទឹកនៅវគ្គហ្នឹងបន្ថយទឹកគឺវាជួបហានិភ័យក្នុងការអឺឈូសផ្កាយបាទឈូសផ្កាយហើយមួយទៀតអឺបងបងម្ចាស់ចការមួយចំនួនក៏គាត់ផ្ដល់ទឹកទៅដែរគាត់ផ្ដល់ទឹកទៅដែរក៏ប៉ុន្តែហេតុអីបាននៅតែឈូសអឺខ្ញុំចង់លើកបញ្ហាមួយមួយនឹងដែរគឺទៅលើអាកាសធាតុបាទក្នុងថ្ងៃទី16ខែ1ឆ្នាំ2026នេះគឺអាកាសធាតុនៅខាងបែងលងនេះគឺនៅត្រឹម18អង្សាសេបាទ18អង្សាសេអញ្ចឹងជាអាកាសធាតុរៀងត្រជាក់ហើយថ្ងៃឡើងក្តៅយប់ឡើងគឺត្រជាក់ខ្លាំងអញ្ចឹងវាធ្វើឲ្យដំណាំរបស់យើងនឹងគឺ stress បាទដំណាំ stress អញ្ចឹងការផ្ដល់ទឹកហ្នឹងគឺដំណាំទុរេនយើងអត់បានទទួលយកទេគឺអត់បានស្រូបយកទឹកហើយនឹងសារធាតុចិញ្ចឹមដែលយើងបានផ្ដល់ឲ្យទេអញ្ចឹងបងប្អូនម្ចាស់ចការគួរតែអឺព្យាយាមធ្វើម៉េចកុំឲ្យដំណាំទុរេនយើង stress អញ្ចឹងយើងត្រូវការប្រើអីបាទពពួកសង្កសីហើយជាមួយនឹងម៉ាញ៉េស្យូមបាទសង្កសីម៉ាញ៉េស្យូមបងប្អូនអាចបាញ់លើស្លឹកក៏បានហើយនឹងបូកជាមួយនឹងសារធាតុចិញ្ចឹមមួយចំនួនទៀតដូចជាពពួកអាមីណូអាស៊ីតកាល់ស្យូមហើយថែមបូរុនបន្ថែមក៏បានហើយបើសិនជាអាចបាទអាចប្រើជាមួយនឹងសូជូបាទសូជូរូបមន្តខាង Foreman យើងគឺនៅក្នុងវគ្គនេះទប់ទល់ជាមួយនឹង stress ជួយថែបំពន់ផ្កាវ័យនេះឲ្យមានសុខភាពល្អប្រឆាំងការជ្រុះហ្នឹងគឺយើងប្រើប្រាស់ super ការពារបាទដែលមានសង្កសីម៉ាញ៉េស្យូមបាទ1លីត្របូកជាមួយនឹងអាមីណូកាបូ1លីត្រហើយបូកជាមួយនឹងសូជូ1លីត្របាទយើងលាយទឹក1000លីត្របាញ់ទៅលើផ្កាបាទបាញ់ត្រង់ទៅលើផ្កាផ្សែងហើយនឹងបាញ់ទៅខាងក្រៅបាញ់ទៅលើស្លឹកបាទយើងអាចបាញ់ទៅលើស្លឹកហើយនឹងនឹងយើងនឹងទទួលបានផ្កាល្អបែបនេះហើយនឹងមិនងាយជ្រុះបាទទោះជាមានអាកាសធាតុប្រែប្រួលលឿនយ៉ាងណាក៏ដោយក៏ដំណាំទុរេនរបស់យើងគឺវាអាចសម្របខ្លួនទៅតាមអាកាសធាតុទៅតាមសីតុណ្ហភាពដែលមានជាក់ស្ដែងតែម្ដងបាទឃើញថានេះឃើញផ្កាកញ្ញាកញ្ញាអញ្ចឹងតែអត់មានជ្រុះទេបាទអញ្ចឹងបងប្អូនបាទម្ចាស់ចការទុរេនអាចមើលវីដេអូនេះហើយយកទៅអនុវត្តផ្ទាល់ខ្លួនឯងបានបាទអញ្ចឹងចំណាំមើលឲ្យតែអាកាសធាតុប្រែប្រួលលឿនយប់ត្រជាក់ថ្ងៃឡើងក្តៅហើយត្រជាក់ខ្លាំងនេះបាទដំណាំទុរេនយើងគឺជួបបញ្ហាជ្រុះច្រើនហើយអញ្ចឹងបងប្អូនព្យាយាមតាមដានអាកាសធាតុឲ្យបានមែនតើបាទសូមអរគុណ។